រូបខ្ញុំសន្មានទេបងប្អូនមើលរូបគេផងហើយមកពណ៌ឡើងគេផងស៊ីអេបងប្អូនមកទីក្រុងឡើងទៀតហើយតែដូចនេះខ្ញុំមានជីវភាពធូរធារជាងមុនផ្ទះខ្ញុំធំណាស់តែលោកនេះមិនមែនផ្ទះមីងទេចូលទៅមើលសិនវ៉ាវទឹកទឹកនេះនេះនេះខ្លាញ់ងូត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 ខ្ញុំទីនឹកដល់វត្តខាងណាមិនដឹងគេសុខសប្បាយឬអត់ទេតែវាកន្លងខួប10ឆ្នាំហើយគេប្រហែលជាភ្លេចខ្ញុំហើយហើយគេប្រហែលជាមានគ្រួសារឬប្រពន្ធកូនហើយអស់ហើយខ្ញុំបច្ចុប្បន្នគេខ្លាំងណាស់នឹកអនុសាវរីយ៍ចាស់ចាស់ខ្ញុំទៅក្នុងបន្ទប់សិនហត់ណាស់ជីឡានពីស្រុកសែនមកដល់ទីក្រុងឡើងចាំមួយថ្ងៃហើយនេះហត់ណាស់រត់ទៅសម្រាកសិនរត់ទៅផ្សារសិនហើយលោកឡូទៅផ្សារសិនទៅផ្សារសិនជីឡាននេះមានមួយអេឡានមានមួយទៀតហេណាគេទិញផ្ទះនេះអញ្ចេះឬក៏ជីលីសាទេមិនអាចទេគេមិនមកទីក្រុងវិញទេបើជាអ្នកផ្សេងហើយខ្ញុំទៅតូបសិនរត់ទៅនេះមួយហើយនំនេះមួយទៀតមិញណាស់លុយកាន់ខ្លួនឈុំមើលទេសភាពសិនតើមានអ្វីឆ្លងកាត់ខ្លះអ្នកណាគេណាលីសាអូយមិនអាចទេគេមិនមកទីក្រុងនេះវិញទេប្រហែលជាមនុស្សមុខវិជ្ជាហើយចាំទៅហើយហឺដល់ដល់ពុតតាហើយគេតាមបាត់ហើយលោកដាវ៉ាឈប់សិនលោកដាវ៉ាគេតែឈប់អីដាវ៉ាឈប់សិននេះកុំតាមខ្ញុំទៅនេះអូយចឹងសោះតើនឹងនាងអេរីកាជួយមកខ្ញុំបានដែរឬទេបានចាប់ពីទីតាយកមកទុកនៅជាមួយគ្នាហើយមិនហើយឡូអូនសម្លាញ់មកទៅកាហើយណាបងសុខសบายតាមផ្លូវដល់ទីហើយព្រមប្រពន្ធលេងសាអូយបងមកវិញហើយបាទអូនមកមើលមួយចំណុចអូនបាទអត់អីបងគឺបងជួយសុំអូនយកពន្ធ្វើបានអត់បានតាបងតាត្រូវឆ្លងកាត់ដាក់ដៃអូនសិន